អបអនយោរដ្ឋមន្ត្រីជាសុខហារ៉ាសម្ពោធឆ្លងឧបឋានសាឡាសាងសង់តម្លៃជាង90ម៉ឺនដុល្លារនិងសម្បត្តិផលនានាក្នុងវត្តហត្ថវណារាមហៅវត្តកដុលស្ថិតនៅឃុំតំលូងនិងបន្តសំណេះសំណាលជាមួយប្រជាពលរដ្ឋជិត5000នាក់នៅស្រុកមេមត់ខេត្តត្បូងឃ្មុំ ថ្ងៃទី27ខែកុម្ភៈឆ្នាំ2023អាយុដមជាសុផារាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចូលមូលដ្ឋានខេត្តត្បូងឃ្មុំដំណាងដល់កំពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជានាចកកម្ពុជា និងសម្ដេចកតីព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធឆ្លងឧបឋានសាលានិងសម្បត្តិផលនានាក្នុងវត្តហត្ថវណារាមហៅវត្តកដុលស្ថិតនៅភូមិសាខដុលឃុំទំនួងស្រុកមេមត់ខេត្តត្បូងឃ្មុំនិងបានទៅជួបសម្ដែងសំណាងជាមួយប្រជាពលរដ្ឋប្រមាណ7500នាក់នៅបរិវេណវត្តបតុមរតនារាមមេមត់វត្តមេមត់ក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់អាយុដំសៀកលេងប្រធានក្រុមប្រឹក្សាខេត្តអាយុ អ៊ីដាមលោកជុំទៀវប្រតិភូអមដំណើរអាយុដាំលោកជុំទៀវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តអាញាធរស្រុកប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តនិងប្រជាពលរដ្ឋយ៉ាងច្រើនក៏កោលោកស្រីេងលីអភិបាលនៃគណៈអភិបាលស្រុកមេមត់បានមានប្រសាសលើកឡើងថា វត្តថាត់ទេវនារាមហៅវត្តកដុលស្ថិតនៅភូមិកដុលផ្សាខុំទុនលួងស្រុកមេមត់មានសមត្ថផលដែលនឹងដាក់សម្ពោធឆ្លងនាថ្ងៃនេះរួមមានគុតមួយខ្នងធ្វើអំពីឈើប្រាក់ក្បឿងសាលអុំមួយខ្នងប្របងខ្លងទ្វាគុតថ្មមួយខ្នងព្រះវិហារមួយខ្នង នៅក្នុងនោះឧបឋានសាឡាថ្មីមួយខ្នងទំហំ 32m x 43m សាងសង់អតវិការសរុប9,500,080ដុល្លារដោយតំបន់នេះគឺជាតំបន់តស៊ូនិងតំបន់ប្រវត្តិសាស្ត្ររបស់ឥស្រាជន់ជន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាភੋਂនោះវត្តនេះពី1ឆ្នាំទៅ1ឆ្នាំចាប់ផ្ដើមរៀបចំរានជាបន្តបន្ទាប់ដោយមានការយកចិត្តទុកដាក់និងចូលរួមពីសម្ដេចសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន អយុធមជាសុផារាអយុធមអុកប៊ុនឈឿនលោកអុកងាណាហរ៉ាឌីនិងអ៊ីសរ៉ាជនផ្សេងទៀតជាហោហែរួមជាមួយពតបរិស័ទចំណោះជើងវត្តរហូតមកដល់សប្តាហ៍ថ្ងៃនេះអយុធមអពានិយរដ្ឋមន្ត្រីបានថ្លែងបញ្ជាក់ថាសមិទ្ធផលទាំងអស់នេះគឺការចាញ់ពីមនុស្សផលនៃការអភិវឌ្ឍជាតិមិត្តភូមិដើម្បីត្រដรงលើកស្ទួយវិស័យប្រពុតសាសនា នឹងផ្ដាមចេញពីកម្លាំងមហាសាមគ្គីរបស់រាជរដ្ឋាភិបាលអញ្ញាធរដែនដីព្រះសង្ឃលោកតាលោកយាយពុតបរិស័ទចំណោះជើងវត្តបងប្អូនប្រជាពលរដ្ឋព្រមទាំងសັບរសជនដែលបានចំណាយថវិកាសរុបចំនួន9,500,080ដុល្លារ អយុធមឧបានិយរដ្ឋមន្ត្រីបន្តថាឧបឋានសាឡានិងសម្បត្តិផលនានាជាច្រើនទៀតក្នុងទីវត្តហត្ថវណារាមហៅវត្តកដុលនឹងក្លាយជាប្រយោជន៍សម្រាប់ព្រះធេរានុទេរៈគ្រប់ព្រះអង្គបំពេញសង្ឃកម្មតាមពុទ្ធោវត្តនិងជាទីសេនាសនៈដល់គត់មុតសម្រាប់សិលវ័នសិលវតីនិងបងប្អូនប្រជាពលរដ្ឋបោរិស័ទទាំងអស់ប្រនបត្តិព្រះធောព្រះវិន័យទុកជាធម៌មទីនដល់ល្អក្នុងវិស័យព្រះពុទ្ធសាសនា អយុធមឧបនាយករដ្ឋមន្ត្រីជាសុផារាបានបញ្ជាក់ថាប្រទេសកម្ពុជាមានសុខសន្តិភាពនិងមានស្ថិរភាពនយោបាយពេញលេញក្រោមការដឹកនាំរបស់សម្តេចដេជហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃកម្ពុជាដែលនេះគឺផ្ដាំចេញពីស្ថិរភាពនយោបាយតើបធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដូច្នេះប្រជាពលរដ្ឋយើងទាំងអស់គ្នាត្រូវចូលរួមထ ਾਇ រះសាសន្តិភាពនិងសមត្ថផលទាំង lain ដល់ថ្ងៃខាងនេះរបស់សង្គមជាតិឲ្យបានរឹងមាំនិងបដិញ្ញាដាច់ខាតការ សន្តិភាពឯកភាពជាតិឲ្យបានស្ថិតស្ថេរគង់វង្សរហូតទៅតទៅមកនេះរសៀលថ្ងៃដដែលអ៊ីឧដំអបអនិយុរដ្ឋមន្ត្រីជាសុផារាបានបន្តជួបសម្ដីសម្ដាល់ជាមួយប្រជាពលរដ្ឋប្រមាណ75,000នាក់នៅបរិវេណវត្តបទុមរតនារាមមេមត់ហៅវត្តមេមត់ក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំដោយបានអំពាវនាវប្រជាពលរដ្ឋគ្រប់អាយុមុខឆ្នាំទាំងអស់សូមទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាជួនកណបកប្រជាជនកម្ពុជានាថ្ងៃទី23ខែកក្កដាឆ្នាំ20 បាន23ខັ້ງមកនេះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាសនីតិកាលទី7នៃរដ្ឋសភាដើម្បីជួនសម្តេចតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិរក្សាសកលសន្តិភាពនឹងការអភិវឌ្ឍថ្មីថ្មីបន្តថែមទៀតនិងគ្រប់ត្រួតអាយុដំបណ្ឌិតហ៊ុនម៉ាណែតជាអ្នកបន្តវេនដឹកនាំប្រទេសជាតិនៅពេលអនាគត